ព្រះរាហូជាសាវកមួយបែងជាពីរសាវកខាងពីភ្នក់ពីផ្នែកទ្រូងឡើងលើគឺសាវកល្អសាវកមង្គលពីដើមទ្រូងចុះក្រោមគឺសាវកអពមង្គលចាអញ្ចឹងយើងឃើញការសង់គឺព្រះរាហូគឺចាប់ពីខាងលើមកទេអញ្ចឹងបានន័យសាវកមង្គលនេះបានន័យថាជួបគ្រោះធំប៉ុណ្ណាក៏អត់ស្លាប់ដែរគឺអមតៈចាដោយសារអីព្រះរាហូបានផឹកទឹកអមរិតចាហឹមទឹកអមរិតនឹងបណ្ដោះធំហ្នឹងគឺអមតៈធំហ្នឹងហ្មងដល់សាវកខាងក្រោមថាត្រូវកងចាក់គឺដាច់សម្បត្តិចាអញ្ចឹងមិនថាព្រះរាហូគឺពាក់ព័ន្ធនឹងការចាក់គ្រោះចាបើសិនជាក្នុងក្បួនបុរាណហ្មងព្រះរាហូគឺគេអត់តម្រូវឲ្យដាក់លេខចំនៅក្នុងផ្ទះទេក្នុងផ្ទះឬមួយក៏ឆ្លាស់នៅតាមទ្វារគឺអត់មានទេហាមដាច់ខាតគឺព្រះរាហូគេច្រើនគឺគេដាក់ឆ្លាស់នៅតាមជញ្ជាំងវិហារទាំងខ្លោងទ្វារវិហារឬមួយកន្លែងទីសក្ការៈអញ្ចឹងការដែលយើងគ្រប់ព្រះរាហូយើងគ្រប់ព្រះរាហូលោកតែព្រះរាហូហ្នឹងគឺនៅតែកន្លែងទីសក្ការៈចានៅវត្តហ្នឹងគឺយើងគ្រប់ដើម្បីកាត់គ្រោះចានៅព្រះរាហូដោយសាររាហូលេខ8អញ្ចឹងដែលយើងសែន8មុខរបស់ដែលសែន8មុខហើយខ្មៅដូចជាអីស្ដាយកខ្មៅដូចជាល្ងខ្មៅស្ដាយខ្មៅត្រូវកើខ្មៅអីចឹងចាខ្មៅហើយ8មាន់ខ្មៅបាយកណ្ដាប់ខ្មៅឲ្យទៅរបស់ខ្មៅ8មុខបានន័យថាធ្វើអញ្ចឹងទៅបានកាត់គ្រោះចាហ្នឹងគឺសម្រាប់ជំនឿបែបសាសនារបស់ខ្មែរយើងគឺកាត់គ្រោះពេលអ្វីដែលខ្ញុំនិយាយភាគច្រើនខ្ញុំចូលចិត្តនិយាយហើយពិសោធន៍ឲ្យគេឃើញថានឹងពិតឬមិនពិតដូចខ្ញុំនិយាយថាបំទុះលៀបធ្វើចេះហេងធ្វើចេះសុយបើខ្ញុំនិយាយទៅហេងមែនសុយមែនអាហ្នឹងខ្ញុំហ៊ាននិយាយតែបើសិនជាអ្វីដែលនឹងស្ទាក់ស្ទើរមិននិយាយទេអញ្ចឹងដូចគ្នាបើសិនជាការរៀបចំនេះបើសិនជាខាងខ្លួនណាពិតប្រាកដស័ក្តិសិទ្ធិខ្ញុំថាស័ក្តិសិទ្ធិហ្នឹងគឺស័ក្តិសិទ្ធិដែរប៉ុន្តែមកឲ្យជ្រះថ្លាបើសិនជាមកបែបចាញ់ចាលអាហ្នឹងចាញ់រឿងផ្សេងណាអត់បានទេនៅទីការ